ធុសាធុសាធុលើបានទេបងអាហ្នឹងសាកមើលទៀតចាលើបានអីទៀតតែមើលបានប្រហែលប្រមាណនាទីដែរចាំងថ្ងៃនេះយើងចាប់ផ្ដើមសិក្សាជាបន្តនៅក្នុងបរិច្ឆេទទី8យើងសិក្សាមកដល់វចនត្ថៈរបស់ពាក្យថាបដិជ្ជសមុបាទតនិយៈពីព្រោះកាលពីម្សិលមិញយើងក៏បានប្ររព្ធសារដើមឡើងវិញដោយសិក្សានៅក្នុងបរិច្ឆេទទី8នេះឡើងវិញម្ដងទៀតដូច្នេះយើងឃើញថានៅក្នុងបរិច្ឆេទទី8នេះគឺយើងសិក្សាអំពីបច្ចយធម៌នៅក្នុងបច្ចយធម៌នេះយើងក៏បានបែងចែកចេញជា2ឬក៏ថាសិក្សាជា2នៃគឺតាមបដិចសមុបាទន័យ1និងតាមបដ្ឋានន័យ1ដោយនៅក្នុងបដិចសមុបាទន័យយើងក៏បានសិក្សាតាមអត្ថបទដែលមានស្រាប់នៅក្នុងសភុមេរៀនរបស់យើងទាំងបដ្ឋានន័យប៉ុន្តែនៅក្នុងសភុនេះប្រតិបកុនលោកមានបំណងអធិប្បាយបដិចសមុបាទន័យដោយពិស្ដារច្រើនជាងដូច្នេះយើងក៏បានយកអត្ថបទមេរៀនយើងនេះធ្វើជាគោលនៅក្នុងការសិក្សាចឹងនៅក្នុងការសិក្សាជាបន្តគឺយើងមកដល់វចនត្ថៈរបស់ពាក្យថាបដិចសមុបាទតន័យដែលយើងកាត់បត់មកអំពីពាក្យថាបដិចសមុបាទតមួយបត់ហើយនឹងនិយមួយបត់ប៉ុន្តែឥឡូវយើងយកពាក្យថាបដិចសមុបាទតនេះយកមកសិតបាទនេះគឺយើងឃើញថាពាក្យថាបដិចសមុបាទហើយយើងថែមពាក្យន័យមកទៅជាបដិចសមុបាទន័យពីព្រោះកោការយើងពីដំបូងចេញមកអំពីពាក្យថាបច្ចយៈសង្ឃៈវិភាកដោយនៅក្នុងបច្ចយៈសង្ឃៈវិភាកនេះយើងយកមកសិក្សាចែកចេញជា2ន័យដោយន័យទី1គឺបដិចសមុបាទន័យនេះហើយន័យទី2គឺបដ្ឋានន័យអញ្ចឹងតែដូច្នេះយើងត្រូវយកពាក្យថាបដិចសមុបាទន័យមកមុនអ្វីទៅហៅថាបដិចសមុបាទន័យអញ្ចឹងនៅក្នុងពាក្យថាបដិចសមុបាទន័យនេះគឺមកអំពីពាក្យថាបដិចហើយនឹងនយៈបាទដល់ពេលរួចបញ្ចូលគ្នាទៅក៏បានទៅជាបដិចសមុបាទន័យបាទបដិចសមុបាទតន័យនៅក្នុងនេះពាក្យថាបដិចសមុបាទយើងយកមកធ្វើជាមួយពាក្យហើយពាក្យថានយៈហ្នឹងមួយពាក្យយើងយកពាក្យទាំងពីរហ្នឹងមកសិក្សាអត្ថន័យឥឡូវពាក្យថាបដិចសមុបបាទគឺមានវចនថាប៉ុណ្ណឹងបាទប៉ុណ្ណឹងបច្ចយៈសាមកੰបដិចសមੰសហចបច្ចយុបនធម្មេឧបាទេតិតិ
ណាប្រពាក្យវាអឺចេះមុនដំបូងអឺយើងឃើញនៅក្នុងអត្តបទមេរៀនយើងហើយអឺផ្ទេតៃតេចេះប៉ុន្តែខ្ញុំសរសេរវាឲ្យជារូបអក្សរពេញដើម្បីឲ្យយើងស្រួលរកអឺមើលពាក្យនៅក្នុងពាក្យវចនថានេះយើងមានឃើញពាក្យដែលជាប្រការសំខាន់ប្រការសំខាន់គឺយើងឃើញពាក្យអឺឧបាទេឧបាទេតិនេះមួយបច្ចយបណ្ណធម្មេនេះមួយបច្ចយសាមកឹងមួយប៉ុន្តែនៅក្នុងនេះបច្ចយសាមកឹងយើងបានឃើញហើយគឺយើងបានដឹងថាគឺបានដល់ពុទ្ធោដែលជាអ្នកឧបការៈអ្នកធ្វើឧបការៈហើយបច្ចយបណ្ណធម្មេគឺបានថតធោដែលជាផលហើយឧបាទេតិនេះគឺកើតបានន័យថាធោដែលជាអ្នកឧបការៈឬក៏ឧបការកធោនឹងឯងជាអ្នកធ្វើឲ្យផលកើតឡើងបាទជាអ្នកធ្វើឲ្យផលនេះគឺបច្ចយបណ្ណធម៌នេះកើតឡើងប៉ុន្តែនៅក្នុងលក្ខណៈទាំង3នេះគឺបាត់មួយនេះមិនបានបាទនេះបដិច្ចនេះគឺមិនបានពីព្រោះហេតុអីពីព្រោះការកើតឡើងរបស់ផលនេះគឺមិនអាចប្រះចៈបច្ច័យនេះបានតើបានទេបងមិនអាចប្រះចៈបច្ច័យនឹងបានទេគឺត្រូវតែមានបច្ច័យទើបបានមានផលនឹងប្រកបកើតបានអញ្ចឹងពាក្យថាបដិច្ចនេះទៅបញ្ជាក់អត្តន័យយ៉ាងសំខាន់ដើម្បីឲ្យឃើញបានច្បាស់ថាសភាពរបស់ធរទាំងនោះតាមពិតពាក្យហ្នឹងប្រែថាអាស្រ័យទេប៉ុន្តែដីកាលោកពយល់ថាពាក្យថាអាស្រ័យហ្នឹងគឺវាមិននៅប្រះចាកគ្នាបាទមិននៅប្រះចាកគ្នាអញ្ចឹងទៅអត្តន័យលោកអធិប្បាយហ្នឹងទៅក្នុងន័យហ្នឹងដូច្នេះពាក្យថាបដិច្ចសម្បុបាទៈកាលដែលយើងរូបរੂមកទៅបានដល់ធទាំងធឯណាបាទធឯណានេះរមែងញ៉ាំងបច្ចយបណ្ណធរទាំងឡាយឲ្យកើតឡើងព្រមគ្នានឹងខ្លួនព្រោះមិនប្រះចាកនៅការព្រមព្រៀងរបស់បច្ច័យព្រោះហេតុដូច្នោះធរដែលជាអ្នកញ៉ាំងបច្ច័យបណ្ឌធរឲ្យកើតនោះទៅឈ្មោះថា
បច្ចយប្បនធរបច្ចយប្បនធរឲ្យកើតឡើងព្រមជាមួយនឹងខ្លួននោះតើឈ្មោះថាបដិយៈសៈលោកបតិបាទនេះយើងមើលពាក្យថាបដិយៈសមុបាតោឥឡូវពាក្យថាបដិយៈសមុបាតោនេះសម្រាប់ចេញមកជាយ៉ាងនេះនៅក្នុងពាក្យនេះយើងក្បបីចំណាំចេះបងក្បបីចំណាំថាក្នុងពាក្យទាំងពីរនេះគឺសំដែងដល់បច្ច័យហើយនិងផលបងត្រូវចំណាំអញ្ចឹងដំបូងណាគឺនៅក្នុងពាក្យហ្នឹងមានទាំងបច្ច័យផងមានទាំងផលផងដែលក្បបីឲ្យយើងកំណត់ដឹងមានទាំងបច្ច័យមានទាំងផលដែលក្បបីយើងកំណត់ដឹងហ្នឹងយ៉ាងម៉េចយើងត្រូវចំណាំថាក្នុងការសំដែងបដិច្ចសមុប្បាទនីឬហៅថាបដិច្ចសមុប្បាទនីនេះគឺរវាងធរនិងបច្ច័យគឺមានព្រមគ្នាគឺប្រព្រឹត្តទៅជាមួយគ្នាអញ្ចឹងនេះជាទូផលជាទូផលលោកបានបញ្ជាក់ថាសហៈគឺព្រមគ្នាព្រមគ្នាជាមួយនឹងខ្លួនខ្លួនណាគឺទូបច្ច័យបាទអញ្ចឹងបានន័យថាផលនឹងឯងកើតឡើងព្រមជាមួយនឹងបច្ច័យនឹងបានន័យថាមានបច្ច័យព្រឹបគឺមានផលតែម្ដងបានន័យថាមានអវិជ្ជាគឺមានសង្ខារតែម្ដងតែបានទេហ្មងអញ្ចឹងចា៎បាទអញ្ចឹងពាក្យព្រមព្រៀងគ្នាឲ្យកើតឡើងនេះគឺកើតឡើងព្រមគ្នាព្រោះអាស្រ័យនឹងខ្លួនម្យ៉ាងទៀតនៅក្នុងទីនេះនេះគឺជាអត្ថន័យដែលតគុណលោកបានបែងចែកទុកមកនៃមួយទៀតនៃមួយទៀតលោកថាបដិច្ចសមាំងសហចៈអបបច្ចៈតេអេតស្មាខ្ញុំកាត់ចេញពីគ្នាអេតស្មាតេបដិច្ចសមុបាតោអត់តែនេះបងអានសេចក្តីនឹងឡើងវិញបន្តិចមកបងលើអានបន្តិចមកនមស្ការហើយក៏មិនបានអានរំលឹកមេរៀនបងអានត្រង់វចនៈថាលោកគ្រូតែបងអានតែនេះសិនអានបាលីលេខ2សិនបាលីលេខ2មកប៉ុណ្្នឹងប៉ុណ្្នឹងសិនមកហើយចាំបងអានវចនៈថានៅទំព័រទី10ហ្នឹងចាបណ្ណាបណ្ណាអានអធិប្បាយបាលីទំព័រ9មុនចាំអានដល់10ក្រោយដែលសម្បាញ់ហ្មងកលអធិតពួរ9ថាអធិប្បាយបាលីដែលសំដែងដល់លេខ2ចាអានឲ្យអានតពួរលេខ1សិនបាទជាថាទី2សំដែងនៃ2នៃនិងភាពផ្សេងគ្នារវាងនៃទាំង2 2បដិច្ចសមុបាទយៈអ្នកយោបដ្ឋានៈអ្នកយោចេតិបាទយៈសង្ឃហោទុវិធោវេតិតពោសត្វថាតាពីវគ្គាវីភាវេការមត្តោបលក្ខិតោបដិច្ចសមុបាទៈអ្នកយោបដ្ឋានៈអ្នកយោបញ្ញាអង្គចបច្ចិយៈថេតិរំភៈម
មេរម្យបវិជ្ជតិឧបយ៉ាងបណៈវោមិតតវាបបច្ចន្តិអាចរិយាអ្នកសិក្សាទាំងឡាយគប្បីត្រៀមថាក្នុងបច្ចយៈសង្ខៈនេះមានន័យពីរប្រភេទគឺបដិចសមុបត្តិយៈនៃមួយនិងបឋមចំណុចមួយបណ្ដានៃទាំងពីរប្រការនេះព្រះមានវិភាគត្រង់កំណត់ដោយត្រឹមអាការៈប្រព្រឹត្តទៅរបស់បដិចបច្ចយុបនៈធម៌ទាំងឡាយមានសង្ខារជាដើមដែលមានការកើតឡើងជាធម្មតាព្រោះអត្រីការកើតឡើងរបស់ពិស័យធម៌មានអតិភិជាដើមទើបឈ្មោះថាបដិចសមុបាទន័យចំណែកបឋានន័យព្រះមានវិភាគត្រង់ប្ររពនៅអំណាចរបស់បច្ច័យយ៉ាងពិសេសចំណែកអដ្ឋកថាចារទាំងឡាយវិញបានរួបរวมទាំងពីរនេះចូលគ្នាហើយសម្ដែងទុកដោយពិសដាទំព័រលេខ9អធិប្បាយបាលីដែលសម្ដែងដល់នៃទាំងពីរនិងភាពផ្សេងគ្នារបស់នៃទាំងពីរនោះបាត់បាលីសម្ដែងថាបដិចកសមុបាទតញ្ញោបេយលៈបេតិកពោនោះជាការសម្ដែងឲ្យដឹងថាក្នុងបច្ចយៈសង្កហៈនេះមានឧបការៈពីរនេះគឺបដិចកសមុបាទតញ្ញោមួយនិងបឋានញ្ញោមួយបាត់បាលីថាតដ្ឋតម្ពវៈបេកលៈបច្ចយៈថិតិមេរម្ភៈបវិជ្ជតិនោះគឺការសម្ដែងឲ្យដឹងដល់ភាពផ្សេងគ្នារវាងនៃទាំងពីរប្រការគឺការសម្ដែងនៅហេតុតាមបដិចសមុបាទនៃនោះសម្ដែងត្រឹមតែឲ្យដឹងថាសត្វទាំងឡាយដែលប្រកបក្នុងលោកនេះសុទ្ធតែជាផលដែលកើតមកចាក់ជាហេតុទាំងអស់ដែលកើតឡើងឯងឬមានអ្នកសាងឲ្យកើតឡើងមិនមានអាស្រ័យហេតុมันមានអាស្រ័យផលដែលជាហេតុនោះរមែងมันមានឡើយបានន័យថាកាលបើមានហេតុមានបច្ច័យបរិបូរហើយផលក៏រមែងកើតឡើងជាធម្មតាប៉ុន្តែมันបានសម្ដែងដល់អំណាចរបស់បច្ច័យនោះនោះថាជួយឧបការៈរបស់បច្ច័យនោះនោះប្រព្រឹត្តទៅដោយអំណាចហេតុខ្លះអារម្មណ៍ខ្លះអត្ថប្បដ័យខ្លះជាដើមទេវចនៈថារបស់ពាក្យថាបដិចសមុបាទៈអ្នកយៈជាដើមពាក្យថាបដិចកសមុបាទៈមានវចនៈថាថាបច្ចយៈសមកំបដិចកសមំសហចៈបដិចកយុបនៈនិយុបនៈធម្មេឧបាទេតិតិបដិចកសមុបាទោក្រុមនៃហេតុឯណាជាអវិជ្ជាជាដើមរហូតដល់ជាតិរមែងធ្វើឲ្យផលធម៌មានសង្កតៈមានសង្ខារជាដើមរហូតដល់ឧបាយាសៈកើតឡើងជានិច្ចព្រមគ្នាដោយអាស្រ័យភាពព្រមព្រៀងរបស់បច្ច័យដែលតាក់ទងជាមួយហេតុនោះនោះព្រោះហេតុដូច្នោះក្រុមនៃហេតុនោះទើបឈ្មោះថាបដិចសមុបាទៈម្យ៉ាងទៀតថាបដិចសមំសហចៈបពញ្ចន្តិអេតាស្មាតិបដិចសមុបាទោផលធម៌មានសង្ខារជាដើមការបានអាស្រ័យការឧបការៈរួមគ្នារបស់បច្ច័យហើយរមែងកើតឡើងជានិច្ចព្រមព្រៀងគ្នាព្រោះអាស្រ័យហេតុផ្សេងផ្សេងមានអវិជ្ជាជាដើមដូច្នោះហេតុផ្សេងផ្សេងមានអវិជ្ជាជាដើមនោះទើបឈ្មោះថាបដិចសមុបាទបានដល់អវិជ្ជាជាដើមរហូតដល់ជាតិពាក្យថាអ្នកយៈមានវចនៈថាថានិយតិញាតិតិស្មើនឹងអ្នកយោ
ការសំដែងតែគាត់បីដឹងដោយមតិទាំងឡាយដូច្នោះទើបឈ្មោះថាអ្នកយៈនៃដូច្នេះពាក្យថាបដិច្ចសមុប្បាទតៈអ្នកយៈមានវចនកថាថាបដិច្ចសមុប្បាទតេតេសិតោអ្នកយោស្មើនឹងបដិច្ចសមុប្បាទតៈអ្នកយោនៃដែលព្រះពុទ្ធអង្គទ្រង់ទេសនាទុកក្នុងបដិច្ចសមុប្បាទឈ្មោះថាបដិច្ចសមុប្បាទតៈអ្នកយៈសូមអរគុណទៀតបាទសាធុសាធុអញ្ចឹងសេចក្តីនេះយើងឃើញថាការដែលព្រះដ៏មានប្រភាកព្រះអង្គត្រាស់សម្ដែងនៅក្នុងរឿងបច្ច័យក៏បានត្រាស់សម្ដែងដោយនៃជាបដិច្ចសមុប្បាទនិងនៃជាបឋានដូច្នេះព្រះអាចារ្យទាំងឡាយកាលដែលមានបំណងនឹងសម្ដែងដល់បច្ចយៈធម៌និងផលហើយក៏មិនវាចានៅប្រភេទដែលជាន័យនៃកិរិយាចូលទៅកាន់ភាពនៃបច្ចយៈធម៌ដោយន័យទាំងពីរនេះគឺរមែងនឹកឃើញរលឹកដល់បដិច្ចសមុប្បាទន័យនិងបឋានន័យតាមគម្រងដែលតាមទម្រង់ដែលព្រះមានប្រភាកព្រះអង្គបានទេសនាទុកមកប៉ុន្តែការនិយមរបស់អាចារ្យទាំងឡាយកាលបើសម្ដែងបដិច្ចសមុប្បាទន័យហើយក៏រមែងសម្ដែងដល់បឋានន័យទៅតាមប្រភេទនៃសភាពនីមួយនីមួយដោយធ្វើលក្ខណៈឲ្យលាយច្រឡំគ្នាហៅថាវោមិសកៈពីព្រោះដើម្បីជាប្រយោជន៍ដល់កិរិយាឃើញថាការឧបការៈដែលមិនប្រះចាកគ្នារបស់បច្ច័យដែលធ្វើឲ្យបច្ច័យប្រកបឡើងមានផលដែលបានមកអំពីបច្ច័យនោះប្រកបយ៉ាងណាហើយលើកយកបឋានន័យនោះឯងឲ្យឃើញសភាពនៃអំណាចរបស់បច្ច័យមកទុកជាខាងក្រោយដូចជាក្នុងអត្ថបទមេរៀនយើងស្រាប់ព្រះដេចគុណការបំណងដើម្បីនឹងសម្ដែងនៅអវិជ្ជាបច្ច័យសង្ខារាសង្ខារទាំងឡាយរមែងចោតប្រុសបច្ច័យគឺអវិជ្ជាព្រះដេចគុណមានបំណងដើម្បីនឹងបង្ហាញឲ្យឃើញផលថាបញ្ញាភិសង្ខារជាដើមរមែងកើតមកព្រោះអវិជ្ជាប្រព្រឹត្តទៅដោយអំណាចរបស់បច្ច័យណាអញ្ចឹងបើមានអវិជ្ជាជាបច្ច័យហើយប្រព្រឹត្តទៅដោយអំណាចបច្ច័យណាទីគុណទៅលើកឡើងដោយអារម្មណបច្ច័យនិងបកតោបនិស្សយបច្ច័យអញ្ចឹងការសំដាយទាំងពីរនេះនៅក្នុងអត្ថបទមេរៀនយើងគឺទីគុណលោកបានលើកយកទាំងបដិច្ចសមុប្បាទន័យនិងរឹបយកបឋានន័យមកលាយចូលគ្នាដើម្បីឲ្យឃើញថាផលដែលប្រកបអំពីបច្ច័យនោះហើយបច្ច័យនោះធ្វើអំណាចរបស់ខ្លួននឹងឲ្យឃើញជាអារម្មណសត្តិឬក៏ហេតុសត្តិបានឬក៏ដោយសភាពនៃសម្បយុត្តឬក៏យ៉ាងណានោះឲ្យឃើញអំណាចព្រមគ្នាតែម្ដងនៅក្នុងនៃដែលលោកត្រូវសំដាយនៅក្នុងបរមត្ថចោតិកៈនេះដូច្នេះនៅក្នុងការសិក្សារបស់យើងគឺយើងត្រូវចេះបច្ច័យ24ថែមទៀតឈ្មោះបច្ច័យ24ណាបងអឺមិនសាវិញបងសូត្រអឺបដិច្ចសមុប្បាទបដិច្ចសមុប្បាទតេមកហើយហើយបើយើងបានចាំបដិច្ចសមុប្បាទតេហ្នឹងក៏ស្រួល
ហើយចាំយើងចាំបច្ច័យ24មានហេតុបច្ច័យជាដើមឥឡូវនេះយើងឃើញថាពាក្យថាបដិច្ចសមុប្បាទៈគឺជាការសំដែងវចនថាឲ្យឃើញទាំងផលទាំងបច្ច័យបានន័យថាទាំងបច្ចយធរទាំងផលធរឲ្យឃើញថាមានការជាប់ទាក់ទងជាមួយគ្នាទៅបានន័យថាអវិជ្ជាជាបច្ច័យសង្ខារនេះឯងជាផលសង្ខារជាបច្ច័យទៅវិញ្ញាណជាផលអញ្ចឹងឃើញថារវាងបច្ច័យនិងផលធរមានសភាពជាប់ទាក់ទងព្រមព្រៀងគ្នាទៅដូច្នេះវចនថានេះទៅសំដែងទាំងផលទាំងការព្រមព្រៀងគ្នារបស់បច្ច័យឥឡូវវចនថានេះមួយទៀតបច្ចនថានេះគឺបច្ច័យជាអ្នកធ្វើឲ្យផលកើតឡើងបាទទូបច្ច័យជាអ្នកធ្វើឲ្យផលកើតឡើងអញ្ចឹងពាក្យបដិចសមុប្បាទនៅក្នុងទីនេះគឺបច្ច័យធរអានេះខ្ញុំបំប្រួយគឺផលកើតឡើងមិនប្រះចាកបច្ច័យបាទមិនប្រះចាកបច្ច័យធរអានេះខ្ញុំបំទូញនៃពាក្យហ្នឹងមកអញ្ចឹងនៅក្នុងនេះសំដែងទាំងផលទាំងបច្ច័យប៉ុន្តែនៅក្នុងវចនថានេះតេគុណក៏បានប្រែថាផលធរមានសង្ខារជាដើមកាលអាស្រ័យការឧបការៈរួមគ្នារបស់បច្ច័យបាទនេះបើយើងប្រែតាមរូបបាលីថាផលរមែងកើតឡើងព្រមគ្នាព្រោះមិនប្រះចាកបានន័យថាអាស្រ័យនៅខ្លួនអញ្ចឹងបានន័យថាគឺអាស្រ័យខ្លួនគឺការអំពីខ្លួនបានន័យថាកើតចាកខ្លួននៅក្នុងនេះគឺបាលីយើងដែលលោកសំដែងវចនថានេះបង្ហាញឲ្យយើងឃើញថាពាក្យនេះគឺចង្អុលដល់ទូបច្ច័យបាទហើយពាក្យនេះគឺចង្អុលដល់ពុផលអញ្ចឹងបានន័យថាផលរមែងកើតចាកធរណាធរនោះឯងគឺរមែងប្រព្រឹត្តទៅបានន័យថាផលរមែងកើតឡើងព្រោះធរណាបានន័យថាកើតមកប៉ះនេះបាទកើតឡើងចាកធរនោះហើយមិនមែនកើតឡើងហើយគឺថាប្រព្រឹត្តទៅតឯងទេអត់មានការប្រព្រឹត្តទៅជាមួយទេគឺមានពាក្យនៅខាងដើមទេថាប្រព្រឹត្តទៅព្រមគ្នាគឺអត់ប្រះចាកគ្នាដូច្នេះទើបឲ្យឈ្មោះថាបដិច្ចសមុប្បាទអញ្ចឹងបានដឹកគុណលោកអធិប្បាយពាក្យហ្នឹងដោយប្រែយ៉ាងវែងថាផលធរមានសង្ខារជាដើមកាលអាស្រ័យការឧបការៈបាទនេះគឺការអាស្រ័យបច្ច័យនៅក្រុមបច្ច័យនៅកាលអាស្រ័យការឧបការៈរួមគ្នារបស់បច្ច័យហើយកើតឡើងព្រមគ្នាជានិច្ចបាទ
សហឧបច្ចន្ទៈបានន័យថាកើតឡើងព្រមគ្នាជានិច្ចនិយាយអានេះតិចទៀតដើម្បីឲ្យងាយស្រួលចំណាំបាទអញ្ចឹងពាក្យត្រង់កន្លែងនេះវាមានគ្រឿងចង្អុលឲ្យយើងឃើញអង្គធរអញ្ចឹងបានន័យថាត្រង់នេះគឺផលនិងបច្ច័យនេះឯងជាអ្នកកើតព្រមគ្នាបាទអញ្ចឹងយើងដេញមកទៀតថាអ្នកណាអ្នកកើតព្រមគ្នាគឺបច្ច័យធរបច្ច័យធរហ្នឹងដាក់មុនបាទបច្ច័យធរឲ្យយើងដាក់មុនបច្ច័យធរបច្ច័យធរនេះអ្នកធ្វើការព្រមព្រៀងគ្នាពេលបច្ច័យធរនឹងមានគ្រប់គ្រាន់ហើយក៏រផលនឹងអាស្រ័យប្រកបប៉ុន្តែពេលដែលផលកើតឡើងមកទាំងបច្ច័យទាំងផលនឹងប្រព្រឹត្តទៅជាមួយគ្នាម្សិលមិញបងមានចាំខ្ញុំឧទាហរណ៍ចក្ខុវិញ្ញាណចិត្តទេហើយនឹងសន្តវិញ្ញាណទេចា៎មកសាមញ្ញមានចាំខ្ញុំឧទាហរណ៍សតវិញ្ញាណហើយនឹងធានវិញ្ញាណចិត្តទេនិចបាត់ទៅហើយលោកគ្រូមកសាមញ្ញខ្ញុំឧទាហរណ៍ថាសតចក្ខុវិញ្ញាណកើតឡើងវាមានបច្ច័យរបស់វាមានរូបារម្មណ៍មានចក្ខុប្រសាទមិនអញ្ចឹងណាចាអញ្ចឹងបច្ច័យទាំង4ហ្នឹងមិនមែនគ្រាន់តែធ្វើឲ្យចក្ខុវិញ្ញាណកើតឲ្យរលត់ទេបច្ច័យទាំង4ហ្នឹងក៏តាំងនៅក្នុងអំណាចរបស់ខ្លួនដែលប្រព្រឹត្តព្រៀងមិនអញ្ចឹងណាចាអញ្ចឹងហើយទៅបានប្រព្រឹត្តទៅជាមួយគ្នាអញ្ចឹងត្រង់កន្លែងនេះក៏ដូចគ្នាបានន័យថាព្រមកើតព្រមគ្នាហើយគឺប្រព្រឹត្តទៅជាមួយគ្នាបានន័យថាប្រព្រឹត្តទៅជាមួយគ្នាហ្នឹងទៅបានលោកប្រើពាក្យថាបដិច្ចៈបដិច្ចៈនេះឯងគឺលោកចង់បង្ហាញថាមិនប្រះចាកគ្នាគឺប្រព្រឹត្តទៅព្រមគ្នាតែម្ដងបាទចាអញ្ចឹងឥឡូវនេះគឺវចនថៈដែលមានក្នុងមេរៀនយើងគឺតែ2ហ្នឹងវចនថៈតែ2ឯងបាទប៉ុន្តែឥឡូវខ្ញុំដើម្បីបង្ហាញឲ្យយើងងាយស្រួលយល់ខ្ញុំបែកនិយាយពាក្យហ្នឹងចេញជា2ប៉ុណ្ណេះបាទដើម្បីឲ្យឃើញពាក្យហ្នឹងពីព្រោះពាក្យបដិច្ចៈហ្នឹងអាចនិយាយយ៉ាងនេះបានមួយន័យទៀតគឺមកអំពីពាក្យថាបដិច្ចៈហើយនឹងសមុបាទៈដើម្បីកុំឲ្យយើងលំបាកពីព្រោះពាក្យមិញនេះបើយើងនិយាយទៅវាមានធាតុបច្ច័យច្រើនបាទធាតុបច្ច័យច្រើនយើងត្រូវបែងចែកពីព្រោះពាក្យហ្នឹងបើសិនជាយើងឃើញពាក្យហ្នឹងយ៉ាងហ្នឹងគឺយើងត្រូវដឹងអត្តរបស់បច្ច័យរបស់ធាតុវាបាទអត្តរបស់បច្ច័យរបស់ធាតុដើម្បីសម្ដែងពាក្យបដិច្ចសមុប្បាទៈហ្នឹងឲ្យចេញបាទអញ្ចឹងតើបានយើងឃើញពាក្យនេះវាមានពាក្យសមៈមានពាក្យសហៈមានពាក្យឧបច្ចន្តិប៉ុន្តែពាក្យឧបច្ចតិនេះហើយនឹងពាក្យសហៈឬសមੰងនេះវាបានទៅជាសមុប្បាទៈបាទបានទៅជាសមុប្បាទៈហើយបដិច្ចនេះគឺវានៅទៅមូលអត់ផ្លាស់ទៅណាទេពាក្យមកប៉ុណ្ណេះពេលដែលចូលគ្នាទៅគឺបានទៅជាសមុប្បាទៈនេះហ่ะបានមកប៉ុណ្ណេះបាទ
ពីព្រោះតាមវចនថានេះតិគុណលោកកាត់មកថាបដិច្ចបូកគ្នាជាមួយនឹងសំណើបុកនឹងសាំងខ្លះសាំងបុកនឹងសាមៈបាទសាមៈបុកនឹងឧបុកនឹងបតៈបាទប៉ុន្តែពេលអានេះរួមគ្នាទៅមកប៉ុណ្ណេះវាបានទៅជាសមុបាទៈបាទហើយដល់ពេលយើងសំដែងវចនថៈទៅដូចគុណលោកសំដែងវចនថៈរាយ៉ាងនេះបាទទាំងពីរនេះបានទាំងពីរហ្នឹងពីរប្រុសពាក្យសមាំងហើយនឹងសហៈនេះគឺលោកឲ្យអត្តមួយហើយបូកជាមួយនឹងឧបច្ចៈមកទៅជាសមុបច្ចៈដល់ពេលសម្រេចទៅជារូបនាមទៅជាសមុបាទៈបាទនឹងគឺដូចគុណលោកអាចសម្ដែងបទនឹងឬក៏យើងថាមកអំពីនៃម្យ៉ាងទៀតថាបដិច្ចៈជាមួយនឹងបដិច្ចៈនេះតនេះបើយើងប្រែថាអាស្រ័យចុះពីប្រសពដើមគេគឺប្រែថាអាស្រ័យបដិច្ចៈបូកនឹងសੰងអាចឲ្យនៃចេះម្យ៉ាងទៀតថាកើតឧបាទៈណាបាទសរុបមកអាចថាធដែលអាស្រ័យគ្នាណាកើតឡើងព្រមនេះបានន័យថាបានន័យថាមានធដែលជាហេតុមានធដែលជាហេតុឲ្យកើតផលឲ្យកើតផលជាប់តគ្នាជានិច្ចនៅក្នុងនេះយើងឃើញថាពាក្យនេះយើងអាចឃើញថារវាងបច្ច័យហើយនឹងផលគឺជាប់តគ្នាជានិច្ចដោយដែលបងបានសូត្រម្សិលមិញបាទគឺថាអត់ដាច់គ្នាទេគឺជាប់តគ្នាជានិច្ចអញ្ចឹងដូច្នេះពេលដែលយើងពិចារណាទៅយើងឃើញថាបដិជ្ជសមុប្បាទនេះគឺជាលំដាប់របស់ខណ្ឌអាយតនៈបាទគឺជាលំដាប់របស់ខណ្ឌអាយតនៈធាតុដែលប្រព្រឹត្តទៅជាប់តគ្នាបាទដែលប្រព្រឹត្តទៅជាប់តគ្នាមិនដាច់ប្រជានឹងបើយើងពោលដោយសរុបគឺពីព្រោះអីពីព្រោះអវិជ្ជាជាបច្ច័យទៅមានសង្ខារសង្ខារមាននាមរូបមានវិញ្ញាណមានសលាយតនៈមានភាសៈទៅជាប់តគ្នាវិលរហូតបាទនេះគឺជា
ដំណើររបស់វដ្តសង្សារអញ្ចឹងដូច្នេះពាក្យថាបរិច្ចសមុប្បាទនេះអាចនឹងនិយាយតាមវេយ្យាករណ៍បាលីថាមកអំពីយ៉ាងនេះហើយប្រែយ៉ាងនេះទៀតក៏បានម្យ៉ាងទៀតនៅក្នុងពាក្យថាបរិច្ចសមុប្បាទនេះគឺអាចនឹងថាមកអំពីបរិច្ចនិងសមុប្បាទតែម្ដងក៏បានដោយពាក្យថាបរិច្ចនេះបដិច្ចនេះលោកសំដែងអត្ថថាបដិមុខំបងមកចាំចាំបន្តិចបាទបាទលោកបងលឺណាចាមិនផ្ដាសស្អាតនេះបាទបាទពាក្យថាបដិច្ចប្រុសមិញនេះឥឡូវខ្ញុំពន្យល់អត្ថន័យមួយទៀតថាពាក្យថាបដិច្ចសមុប្បាទគឺមកអំពីពាក្យថាបដិច្ចនិងសមុប្បាទតអញ្ចឹងឥឡូវពាក្យថាបដិច្ចនេះមានអត្ថន័យបាទអត្ថន័យគឺបានន័យថាដល់ព្រមចំពោះមុខគឺមិនប្រជានៅការព្រមព្រៀងដោយបច្ច័យពាក្យដល់ប៉ុណ្ណឹងនេះខ្ញុំខ្ញុំប្រែយន័យសរុបឯងអត់ប្រែតាមលំដាប់វេយ្យាករណ៍អីណាមុនណាក្រោយប្រែឲ្យបានន័យឲ្យយល់អញ្ចឹងពាក្យថាបដិច្ចត្រង់នេះគឺបានន័យថានៅមានប្រកាសចំពោះមុខហ្មងគឺសម្រាប់ន័យហ្នឹងគឺពាក្យថាបដិមុខខាងកណ្ដាលនេះគឺថាមកដល់ប្រកាសព្រមគ្នាបាទមកដល់ប្រកាសព្រមគ្នានៅចំពោះមុខអញ្ចឹងបានន័យថាដល់ព្រមចំពោះមុខព
្រោះអីបានអញ្ចឹងលោកបញ្ជាក់ន័យនេះមួយទៀតគឺថាមិនប្រាសចាក់នៅការព្រមព្រៀងរបស់បច្ច័យហ្នឹងអញ្ចឹងបានន័យថាផលទាំងឡាយហ្នឹងរមែងប្រកាសបានគឺមិនអាចខ្វះបច្ច័យទេគឺត្រូវតែមានបច្ច័យអញ្ចឹងពាក្យត្រង់កន្លែងនេះគឺសំដែងអត្ថន័យពាក្យបដិច្ចៈនៅខាងដើមនេះគឺចង្អុលបង្ហាញដល់ពុបច្ច័យប៉ុន្តែពាក្យថាសមុបាទិគឺសំដែងដល់ផលអញ្ចឹងនៅក្នុងន័យនេះយើងក៏បីសង្កត់ធ្ងន់ទៅទៀតថាព្រះមានព្រះភិក្ខការដែលព្រះអង្គសំដែងត្រាស់សំដែងនៅពាក្យថាបដិច្ចៈសមុបាទគឺព្រះអង្គមានបំណងដើម្បីបង្ហាញឲ្យសត្វលោកឃើញអំពីការព្រមព្រៀងរបស់ពុបច្ច័យឥឡូវបើសិនជាឃើញពាក្យថាពាក្យនៅក្នុងនេះពីលើនេះមានបដិច្ចសម្បកឹងនេះមួយតែនេះយើងអត់បាននិយាយមកនិយាយតែមួយទៀតឥឡូវមកនិយាយត្រង់នេះមួយទៀតករណៈសម្បកឹងនេះមួយទៀតអញ្ចឹងយើងឃើញថាបច្ច័យមានច្រើនឬក៏តិចបច្ច័យឧទាហរណ៍ថាផលប្រកបមួយហ្នឹងបច្ច័យមានច្រើនឬក៏តិចបច្ច័យមានច្រើនលោកគ្រូបាទបច្ច័យត្រូវតែមានច្រើនទៅបានឈ្មោះថាព្រមព្រៀងមែនទេចាបាទឥឡូវខ្ញុំលើកឧទាហរណ៍មួយឧទាហរណ៍ថាអកុសលចេតនាមួយដែលកើតដែលយើងហៅថាអបញ្ញាភិសង្ខារបាទអបញ្ញាភិសង្ខារដែលកើតឡើងប្រកបបានក៏ត្រូវអាស្រ័យអំណាចបច្ច័យច្រើនប្រការហើយឥឡូវបើយើងនិយាយថាអវិជ្ជាជាបច្ច័យនាំឲ្យកើតបញ្ញាអបញ្ញាភិសង្ខារឬអវិជ្ជានាំឲ្យកើតអកុសលឥឡូវយើងសង្កត់ថាអវិជ្ជានាំឲ្យកើតអកុសលយ៉ាងចុះឥឡូវយើងបានហើយអវិជ្ជាជាអ្នកនាំឲ្យកើតអកុសលឥឡូវអវិជ្ជានឹងធ្វើយ៉ាងម៉េចបានទៅឲ្យអកុសលកើតឡើងបានអវិជ្ជាធ្វើនីតិជាហេតុធ្វើនីតិជាហេតុមានទេបងជាអ្នកឲ្យកើតមានទេចាគឺជាហេតុបាទជាហេតុពីព្រោះអីអវិជ្ជាកាលយើងពោលដោយអង្គធម៌បរមត្ថគឺបានដល់មោហៈអញ្ចឹងមោហៈជាអកុសលមូលមានទេចាបាទអញ្ចឹងជាអកុសលមូលអញ្ចឹងមោគឺមោហៈមូលអញ្ចឹងបើមោហៈមូលយើងបានសិក្សានៅក្នុងចិត្តបរមត្ថហើយថាមោហៈមូលនេះគឺជាបច្ច័យឲ្យកើតអកុសលទាំង12បានតែម្ដងបាទអញ្ចឹងឥឡូវបច្ច័យគឺសំបច្ច័យគឺអវិជ្ជាមួយណាមោហៈមួយឥឡូវខ្ញុំឧទាហរណ៍ថាបច្ច័យមួយយ៉ាងចោះអត់និយាយច្រើនទៅទៀតទេនិយាយបច្ច័យមួយចាំបើឲ្យផលវិញផលច្រើនឬក៏តិចផលមួយឬក៏ពីរឬក៏ផលតែមួយទេឬក៏មិនអាចឲ្យផល2 3 4កើតបានទេឲ្យផលច្រើនជាងមួយលោកគ្រូបាទអញ្ចឹងយើងមើលអវិជ្ជាមួយជាទូបច្ច័យប៉ុន្តែពេលដែលឲ្យផលកើតឡើងផលហ្នឹងគឺច្រើនគឺមានទាំងបញ្ញាភិសង្ខារផងមានទាំងអបញ្ញាភិសង្ខារផងមានទាំងអនិច្ចាភិសង្ខារផងមានទាំងកាយសង្ខារវិជ័យសង្ខារមនោសង្ខារផងដែរអញ្ចឹងបានន័យថាបច្ច័យមួយក៏រវែងមានផលច្រើនបច្ច័យច្រើនក៏រឹតតែមានផលច្រើនតទៅទៀតតើមែនទេបងចាអញ្ចឹងបានជានៅក្នុងទីនេះទៅលោកសំដែងអត្ថន័យថាប
្រមព្រៀងគ្នាគឺមិនប្រះចាកគ្នាបាទនឹងគឺពាក្យថាបដិច្ចៈនឹងគឺព្រមព្រៀងគ្នាមិនប្រះចាកគ្នាគឺចង់និយាយដល់ទូបច្ច័យទាំងបច្ច័យមានតិចឬក៏ច្រើនហើយដល់ពេលកើតនេះគឺសមុបាទៈនេះគឺផលដែលកើតឡើងហ្នឹងក៏មិនមែនកើតឡើងតែមួយគឺរមែងកើតឡើងច្រើនអញ្ចឹងដូចជាអកុសលចេតនានេះទោះបីជាមានអវិជ្ជាធ្វើជាបច្ច័យហើយក៏ដោយប៉ុន្តែអវិជ្ជាអាចធ្វើជាអំណាចបច្ច័យបានច្រើនធ្វើអំណាចរបស់ខ្លួនធ្វើជាហេតុដើម្បីឲ្យអបញ្ញាភិសង្ខារកើតផងធ្វើជាពេលដែលកើតហើយឲ្យធ្វើជាអារម្មណ៍របស់ខ្លួនហើយពេលដែលកើតហើយធ្វើជាអធិបតិបានទៀតហើយអាចទៅជាអសេវនៈអីទៅរឿយរឿយទៅអកុសលចិត្តទី1ទី2ទី3ហ្នឹងគឺថាចេតនានឹងតិចតតកើតឡើងកើតឡើងខ្លាំងមានកម្លាំងទៅរហូតគឺដោយអំណាចនៃការព្រមព្រៀងយ៉ាងច្រើននេះក៏ព្រោះតែអវិជ្ជានឹងមួយនឹងឯងដែលធ្វើឲ្យផលគឺបញ្ញាភិសង្ខារបញ្ញាភិសង្ខារហ្នឹងគឺថាផលមានច្រើនអវិជ្ជាមួយហ្នឹងក៏ប្រព្រឹត្តទៅដោយអំណាចច្រើនអញ្ចឹងទៅបានជានៅក្នុងដីកាលោកបានអធិប្បាយថាបដិច្ចាតិបដិមុខំកន្ធ្វាករណសម្មកំអបដិខិតធ្វាតិអដ្ឋោគឺបានន័យថាបច្ច័យនឹងវាប្រកាសព្រមនៅក្នុងទីចំពោះមុខគឺថាមិនប្រះចាកការព្រមព្រៀងគ្នាអញ្ចឹងទៅបានជាលោកអធិប្បាយពាក្យមួយទៀតថាបដិមុខៈកមណញ្ចបច្ចយាសការណៈសាមៈកិយាអង្គភាវេនៈផលាសៈឧបាទេអ្នកបេវៈ